សួស្តីអ្នកនរងនេះថ្ងៃនេះពេលថ្ងៃត្រង់ម៉ោង1ជាងឥឡូវចូលម៉ោង2ហើយព្រោះឯណាត់គ្នានៅក្នុង TikTok បងប្រុសម្នាក់ហ្នឹងគាត់ឌឺខ្ញុំពីរបីដងហើយហើយថ្ងៃនេះមើលទៅប្រហែលគាត់អត់ហ៊ានមកទេហើយខ្ញុំមកហ្វឹកហាត់មុនគាត់បើមិនជាគាត់មកដឹងថាមានរឿងនិយាយគ្នាមួយគាត់ហើយបាទលឺថាអត់ចង់មកមកទាត់បាល់ហ្មងទេសួស្តីបងប្អូនពុកម៉ែក៏ដូចជាក្មួយក្មួយទាំងអស់គ្នាវីដេអូថ្ងៃនេះគឺប្លែកហើយក៏រីករាយដែលបានស្គាល់បងប្អូនហើយបានហៅមកចូលរួមចែកចម្លែកនៃប្រទេសកម្ពុជាបាទទាត់ខាងបាទហ្នឹងហើយអញ្ចឹងនៅក្នុងថ្ងៃនេះយើងមានភ្ញៀវកិត្តិយសម្នាក់ដែលដូចទាំងអស់គ្នាឃើញអញ្ចឹងគឺបងប្អូនឈឹមឈឿនហើយគាត់ជាលីជិនហើយនៅក្នុងបាល់ទាត់ស្រុកខ្មែរយើងអញ្ចឹងនៅក្នុង challenge យើងនៅថ្ងៃនេះយើងមានវគ្គសប្បាយសប្បាយហើយក៏មានវគ្គខ្លះដើម្បីឲ្យបងគាត់ជួយបរៀនទៅក្មេងៗចំនួនក្រោយថាបច្ចេកទេសក្នុងការលេងបាល់អាចនឹង2 3ស្និតដែលគាត់មានដែលធ្វើឲ្យគាត់ល្បីដល់រាល់ថ្ងៃអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅវីដេអូរបស់យើងទាំងអស់គ្នាហើយឥឡូវនេះមុននឹងយើងចាប់ផ្ដើមខ្ញុំឲ្យបងហៅសាច់ដុំបន្តិចសិនអញ្ចឹងខ្ញុំនឹងប៉ះពីជំហៀងពីជ្រុងទៅឲ្យគាត់ហើយគាត់ទប់បានតែ2ឬក៏3ប៉ះតែគាត់សុទ្ធយកបងអូខេតោះប្រមូលបាល់មកខាងនេះតិចមកវ៉ាអេអលែបាល់បាល់រាបងតើឥឡូវដល់បាល់មួយទៀតអូអូវាចូលអត់អីបងហេចុះដែរចប់វគ្គទី1បាទឥឡូវបន្ទាប់ពីបងកម្ដៅសាច់ដុំហើយយើងចូលដល់វគ្គពិសេសដោយសារវគ្គនេះបងប្រុសជាមួយនឹងខ្ញុំត្រូវទាត់ម្នាក់5បាល់ដែលយើងឃើញនៅខាងក្រោយនេះបងឈិនឈឿន5ហើយខ្ញុំ5ហើយយើងទាត់គឺទាត់ cross បាល់អ្នកណាគេទាត់ត្រូវបកគោលទីច្រើននេះគេតោះឥឡូវយើងចាប់ផ្ដើមទាត់ទាំងអស់គ្នាតោះឲ្យបងអូនបងចេញមុនមកអូខេនិយាយតិចអូខេអូខេសុស្ដីបងប្អូនទាំងអស់គ្នាហ្នឹងហើយនិយាយទៅមួយរយៈនេះមានបងប្អូនមកមានបងប្អូនច្រើនចង់ challenge មួយខ្ញុំណាអញ្ចឹង
ថ្ងៃនេះគឺសង្ឃឹមច្រើនក៏ប៉ុន្តែមិនដឹងថាបានប៉ុន្មានភាគរយទេតែសង្ឃឹមបាទទៅមើលទាំងអស់គ្នាបាទគេឥឡូវបាល់ទី1ចេញទៅហើយអូអើយត្រូវមួយហើយអូនេះប៉ះមិនហ្នឹងប៉ះហាក់ប៉ះអត់ប៉ះអត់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 បាយអើខ្ញុំសង្ឃឹមហើយខ្ញុំសង្ឃឹមហើយខ្ញុំសង្ឃឹមអូចាប់បាត់ជួយអើបាទឥឡូវក្នុងដំក្នុងដំ5គាត់បងបងគាត់អាចថាត្រូវដែរឥឡូវចាំមើលអានឯងវិញម្ដងឥឡូវដល់ម្ដងហើយក្នុងនាមយើងជាសិស្សប្អូនយើងអាចទៅឈ្នះបានអីយកឈ្នះទៅបានទេសិស្សប្អូនធ្វើស្បងទេវគ្គ challenge ត្រូវធ្វើអស់ផលិតភាពអត់ធ្វើចឹងបានទេអញ្ចឹងអានឹងដូចនេះបងហើយអូខេខ្ញុំបញ្ចេញសមត្ថភាពអស់ក៏បានដែរតែកុំសោចអូខេត្រៀមអូខេមួយចប់ហ្មងឈីយាមឈីយាមហ្នឹងឯងបងតែមួយឯងអាយធ្វើម៉េចតែពីរអាយឆាបងឯងទៀតទៀតទៀតអូនឈីយាមឈីយាមត្រូវតែបំបាក់សិស្សបងត្រូវបំបាក់រៀមបងអត់ទេយើងអាចបំបាក់សិស្សបងបានទេត្រូវតែលោកក្រោយមកចាំបងពេលខ្ញុំធាត់លេងលេងបងខ្ញុំធាត់ត្រូវរហូតអញ្ចឹងអូយតម្លាក់ជិងតិចហ្មងអេអូខេអើយដល់ពេលបងប្អូននេះនិយាយទៅពេលខ្លះយើងឃើញលំហាត់បែបហ្នឹងយើងគិតថាវាងាយស្រួលណាហ្គេមហ្នឹងចាក់ដែរទៅវាពាក់ព័ន្ធជាមួយនឹងការហ្វឹកហាត់ទាំងអស់បាទដូចគ្នាដូចអូនអូនដែលលេងបាល់មិនថាអាជីពឬមួយពាក់កណ្ដាលអាជីពឬមួយជំនឿជាតិទេវកានេះគឺការវកខាត់ជំនាញអញ្ចឹងត្រូវតម្រូវអញ្ចឹងវកខាត់ជំនាញបាទបងដឹងមូលហេតុអីបានយើងពិបាកតតឲ្យត្រូវទេបងដឹងហេតុទី1មូលហេតុទី1គឺបកគោលនេះទូចជាងបកគោលមែនតើហើយមូលហេតុទី2យើងតេស្តស្បែកជើងតេស្តអីថ្មីបងណាបាទហើយវាពាក់ព័ន្ធមួយបាល់យើងអត់សូវល្អដែរក៏ជាកត្តាសំខាន់កត្តាប៉ះពាល់ហ្នឹងដែរបាទបើថាសមត្ថភាពរបស់យើងហ្មងអានេះយើងលាក់ទុកសិនអឺដើម្បីតែនេះអស់ចិត្តអត់មាញ់លេងមាញ់អស់ចិត្តអត់អស់ចិត្តហ៎បងហេនៅបន្តទៀតទេលេងហ្គេមបន្តទៀតកុំឲ្យអស់ចិត្តតែមួយហ្គេមអញ្ចឹងណាចាំយើងអាចហ្គេមបន្តទៀតឥឡូវចូលមកដល់ហ្គេមទី2ម្ដងហ្គេមទី2បងធ្លាប់តែសុទ្ធឲ្យចូលហ្គោលប៉ុន្តែលើកនេះបងសុទ្ធធ្វើម៉េចតែឲ្យបានចិត្តខ្សែសបំផុតប៉ុន្តែអត់ឲ្យចូលទេបើបងសុទ្ធចូលចាញ់អូមែនទេអាហ្នឹងកាបយល់ហើយបងអូនស្មានកម្លាំងជើងបងអូននិយាយយល់មានថាយើងប៉ះការបញ្ជូនថ្មិចឲ្យស្មើខ្សែកុំឲ្យផុតខ្សែតែផុតខ្សែមានតែចាញ់ហើយអញ្ចឹងថ្មិចបញ្ជូនថ្មិចអ្នកណាបានជាប់ខ្សែមានថាអ្នកណាបានជាប់ស្មើខ្សែហើយអ្នកណាអ្នកទៀតខ្សែគៀកទៀតគឺស្មើគ្នាក៏ប៉ុន្តែគេយល់អ្នកដែលគៀកមែនតើបាទបងយល់លើគេយល់អីហ្នឹងអូខេអាចចូលរួមទស្សនាមួយខ្ញុំបន្តទៀតតោះអ្នកបម្រើជួយរៀបចំបាល់អ្នកបម្រើយាយលេI'm not afraid to die.
ាណបាល់បន្តិចអឺអឺតោះអេកំប៉ះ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 នោះអូបងវគ្គនេះប្រហែលជាខ្ញុំអត់បានបទូដៃឲ្យទេអញ្ចឹងចប់ឈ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 ប់ម៉េចចេញសញ្ញាមកដូចចង់ឲ្យបងចាញ់មែនវគ្គមុនខ្ញុំអាចចាញ់បានតែវគ្គនេះខ្ញុំអត់អាចចាញ់ហើយពោក៏ឈិនឈឿនបងជួយចាប់បណ្ដោយអូនឯងហាត់រៀនរងថ្ងៃឯងថយជើងបន្តិចបងថយជើងបន្តិចអានេះពងកពើហ្នឹងអូនឯងយកបាល់បងឲ្យយកបាល់ខុសនេះលេងអូអានេះពងកពើបងមួយហេអបងកពើបងដល់ចាញ់បាត់ហើយមើលតើអត់អស់សង្ឃឹមទេតោះបងចាប់ដើមអស់សង្ឃឹមទេតិចតិចអូចប់ហើយនេះដល់មកដល់ជើងខ្ញុំខ្លាំងបាត់ហើយនេះអឺខ្លាំងបាត់អឺណាមួយមួយមិនក្បាលនឹងមួយណាអើយអញអញអើយអើโอเคมอกาเมราแมนบ่าឥឡូវយើងមើលឃើញណាខ្ញុំមាន2បាល់ដែលគៀកចឹងគាត់ចឹងវគ្គនេះដឹងហេតុអីបាទខ្ញុំលេងចឹងឯងព្រោះអីដឹងថាគាត់ខ្លាំងកម្លាំងជើងគាត់ខ្លាំងចឹងបើខ្សោយគឺនៅលើខ្ញុំឯងតែឥឡូវយើងបដោះអាហ្គេមហ្នឹងធ្វើម៉េចទៅចូលទីវិញខ្ញុំចាំច្រើនខ្ញុំមិនបាល់តោះឥឡូវតិចទៀតនៅមានវគ្គឲ្យបងបរៀនខ្ញុំសុទ្ធទៀតមិនអីឯងឥឡូវយើងចូលមកដល់វគ្គមួយទៀតដែលយើងហៅថា Don't Move អត់ឲ្យកម្រើកខ្លួនទេបើសិនជាបងទាត់ខ្ញុំមួយបងត្រូវឈរឆ្ងាយពីគ្នាបើខ្ញុំទាត់ទៅបងអត់អាចកម្រើកបានទេព្រោះអីបើសិនជាខ្ញុំទាត់ទៅត្រូវបងមានន័យថាខ្ញុំបានមកបន្ទុកហើយបងទាត់មកវិញបើត្រូវខ្ញុំបងបានមកបន្ទុកដែរអូខេយើងគ្រាន់តែថាកុំឲ្យត្រូវមុខយើងអាចបែរខ្នងទទួលបានបាទយល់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 អូខេអញ្ចឹងគេទាត់ធ្វើម៉េចឲ្យចំគូដៃបាទទាត់ឲ្យចំគូដៃហាត់អាចហ្គេមគ្រាន់តែពាក់ព័ន្ធជាមួយនឹង
ការបញ្ជូនបាល់ដែរបញ្ជូនថ្មីឲ្យចំគោលដៅណាអញ្ចឹងបើសិនតែអ្នកបញ្ជូនមិនទៅច្បាស់ដឹងថាចាញ់ទៀតហើយបាទគេតោះអូខេតោះអត់ត្រូវស្ដាប់អើយគូតអត់ទៅចាំគូតនេះធាត់អឺបាល់គឺសុទ្ធធំទាំង4ចង់ដល់វិញខ្ញុំវិញដល់ទៅទេរីឌីអូខេអាយបាល់ចេញទៀតបាល់មិញអឺត្រូវតែមួយទៀតនៅកន្លែងនេះពត់ខ្លាំងខ្លាច់ត្រើនឯងខ្ញុំតតិចបានណាតាមពត់ខ្ញុំតែមិនដឹងមូលហេតុណាបងប្អូនគឺតែពត់បងប្រុសគាត់អាណិតខ្លាច់ត្រូវបាត់ត្រូវទៅពិបាកអូខេអញ្ចឹងសម្រាប់ហ្គេមមួយនេះគឺបងប្រុសគាត់អ្នកឈ្នះអញ្ចឹងលីកបងឈ្នះបាន2ហើយ2ហើយអាណិតចាញ់1 3បងឆ្នាំ2ថ្ងៃចាញ់1អញ្ចឹងមានអាចមានហ្គេមមួយទៀតត្រូវបន្តលេងអត់អស់ចិត្តទៀតមកនេះមកចង់ធ្វើស៊ីបងហ្មងមកបញ្ញរិទ្ធខ្ទប់មាត់ថងឲ្យចិត្តតើតើបន្តពីហ្គេមមុននេះដែលខ្ញុំចាញ់គាត់ហ្គេមនេះគឺលេងតែគាត់ទេហើយនៅក្នុងនេះសិតតែវិញ្ញាសាស្រួលស្រួលដែរបងប្រុសគាត់ចាប់មកចាប់បានអីក៏ត្រេះនឹងហើយនៅនេះថងជាអីវ៉ាន់ដែលយើងរៀបចំជួបអីគឺត្រេះនឹងតម្រងចាប់បានចាប់តែច្រាប់បាទពោះវែកត្រេះពោះវែកបងឥឡូវបងបែរមុខថាចេញហើយចាប់ចាប់យកតែមួយបងអូខេយកលើបងយកលើតោះមក close up មួយមើលចាប់បានអីគេចុំលើកូននេះចុំចុំចុំងัวមកកូនបាល់ហ្នឹងតោះឥឡូវខ្ញុំយកកូនបាល់ចេញមកសិនមកឲ្យបងអូខេចាប់បានកូនបាល់ទុកថាស្រួលហើយបងអូមែនឥឡូវយើងមើលថាក្រៅតែ2ទាត់បាល់ធំបងអាចត្រេះបាល់តូចបានអត់2 3 4 1 2 3 10 1 2 314 15 16 18 19 20 21 22 23 24 25 26 27 28
ោយសារទៅកម្មវិធីដើម្បីធ្វើបាន1000បាទដើម្បីអាចបាន100ឬក៏បាទមើលសាកមើលសួរថេតតាហ្នឹងហើយបាទនឹងលូតតិចតែនឹងធ្វើការថ្នមបាន4 5ហ្នឹងអស់ហើយខ្ញុំជប់2អូ2តោះអូខេឥឡូវវាសាទី1គាត់ត្រេះកូនបាល់ឥឡូវទី2ម្ដងចង់ឲ្យបងបញ្ចេញសមត្ថភាពឲ្យអស់ក្មេងៗបានឃើញតែលេងបាល់ហើយអត់ដែរឃើញត្រេះគេបាល់អោបត្រេះបាល់អោបណាបាល់អោបមានដែរមានអឺបងគាត់ថាបាល់អោបចំនេះខ្ញុំទៅផ្សារទិញមកច្រើនណាបងប្អូនប្លែកហ្មងគេទៅបាទឥឡូវឲ្យបងត្រេះឲ្យស្วมជើងផ្សេងសិនក៏បានដែរ1 2 3 4 5 67 8 9 10 11 13 14 15 16 17 20វ៉ាវហេឥឡូវមិនសាត្រេះសា20បាល់ហើយចុះមែនទេតិចតិចធ្លាក់ទៅបាយដឹងខ្ញុំដើម្បីម្បាក់បងឯងខ្ញុំត្រេះនៅផ្ទះប្រហែលដងហ្នឹងបាទ2 3ម៉ោងខ្ញុំត្រេះអត់ដែរបាន15ដល់ឥឡូវឯងសាមើលមកកាន់1 2 3 4 5 67 8 9 10នេះត្រូវដល់អូ14គាត់បើតើបាទត្រេះចាស់បាន15ត្រេះបាន14ព្រោះឆោចិត្តអ្នកបកកែយើងបកកែអូខេឥឡូវយកមែនតើណាបាទសង្ស័យហ្នឹងមិនថាបើត្រេះមែនតើបានតិចយកអាត្រេះលេងចុះអូខេតាហើយណាតោះ3 4 5 6 726 26ដែរបងប្អូនដែរអត់ដែរធ្លាប់ប្រែផងហ្នឹងធ្លាប់ពីមុនដែរនៅទីទូចតែឥឡូវខានយូរហើយចេះប្រែបានដែរភាសានេះគឺជួបភ្លៀងធ្វើភ្លៀងអត់មានឲ្យតេះមុនទេបាទមកធ្វើបាបបងទាំងរួមបងនៅហ៊ានតទៅវគ្គក្រោយទៀតអត់មើលចាក់ដៃចឹងហេអានេះបើជ្រុលមកហើយធ្វើតែអស់ហ្មងអូបាទក៏ចង់តេះទាំងអស់ហ្នឹងហើយបាទតែខ្ញុំអាចចង់ដឹងខ្លួនឯងអាចធ្វើបានខ្លះអូខេបងមកបាញ់រិតក្របអីគេក្របថេននេះក្របថេននេះអូខេចូលអ្នកកាន់ថង់ផ្លាច់កាមេរ៉ានេះចូលហើយអានេះក្របបេសបលណាក្របថេននេះក្របលឿងអូខេអូថ្ងៃនេះប្រាក់ក្តីមកដូចផ្លែកហ្មងបងប្អូនអត់ដែរជួបទេមកខ្ញុំធ្វើវីដេអូឲ្យ challenge ជួបអ្នកដែលធ្លាប់ជួបធ្វើមកខ្ញុំអត់ដែរធ្វើដូចប្រាក់ក្តីហ្នឹងទេផ្លែកហ្មងថ្មីរហូតហ្មងនិយាយទៅឥឡូវចង់ទៅសាក់អត់ឥឡូវខ្ញុំសាក់សាក់សិនសាក់សិនបាទសាក់សិនចេះតា1 2 3 4 5 6 7 10 11សាក់តាលើកទី1បាន11មែនលុំលុំណាយកមែនតើណាបាទចាំមើលតើអត់ដាក់អររីឡាយត្រេះគ្រាប់ថេននេះបាន2 3 4 5 6 7 8 1011 12 13 14 15 16 17បាន17នេះបាននេះ17វាស៊ីមួយលេខអាវបងកាន់ឲ្យលេងជម្រើសជាតិស្រាប់បាទបាន17ឥឡូវបន្ទាប់ពីគ្រាប់ថេននេះហើយយើងនៅសល់ដូចជា2ត
ៅ3ទៀតតែ2 3ហ្នឹងនៅសល់របស់បាក់បាក់ទាំងអស់ក្របក្រោចអីផ្លែក្រោចច្រឡំក្របក្រោចជាប់មាត់ក្របរហូតមកឥឡូវដល់វគ្គផ្លែក្រោចងាឥឡូវមិនខ្សែបងប្អូនចូលទៅតតមកយើងបាទនៅមានផ្លែក្រោចទុកឲ្យបងញ៉ាំផ្សេងទៀតអានេះពិបាកបាក់កាន់តែពិបាកទៅពិបាកទៅញ៉ាំខ្សែនេះខ្ញុំផ្លាប់ឃើញនៃម៉ាត្រេះបានឡើង30 40អញ្ចឹងបាទនិយាយគាត់រៀនត្រេះយូរដល់ពេលបងជួបលើកទី1អញ្ចឹងអាចរៀងពិបាកតិចអូអញ្ចឹងសាក់សិនហ្នឹងបាទសាក់សិន3 4 10បាទហេសាក់សិនតាអូដាក់អីក៏ទៅលើ10ដែរអូខេគេយកហ៎បាទយកមក13 15 15 ទុនចង់ជឿជឿហ្នឹងបងប្អូនអូខេថាខ្ញុំសុំត្រេះមួយមើលសាមើលខ្ញុំទិញមកខ្លួនឯងខ្ញុំអត់ដាច់ចិត្តញ៉ាំព្រោះមានតាអូត្រេះហ្នឹងឈ្ងុយឈ្ងុយហ៎បាទឈ្ងុយបងខ្លះបើត្រេះភៅឲ្យបានច្រើនមកទៅ5 6 7 8ត្រេះភៅឲ្យបានច្រើនគេថា 50% នៃសិស្សច្បងប៉ុណ្ណឹងក៏យកជាការដែរបាទយកជាការពីអីអ្នកខ្ញុំមើលបើខ្ញុំជិលមើលក្រេក្រដាស់ជូតមាត់បាទមកដល់ហ្មងសហការីយ៉ាងលឿនណាលឿនហ្មងនិយាយទៅដូចសហការីក្រុមការងារនេះដូចព្រួតគេធ្វើបាបបងហ្មងគាត់តែប្រាប់ហ្មងមកព្រឹកព្រឹកហ្មងគេតាក្រដាស់ជូតមាត់ប្រហែលជាបងអាចត្រេះបានច្រើនទេស្ដាមកអំបាច់ខ្សែ1 2 3 4 5 8 910 11 12 sorry sorry โอเค12 12บาทโอเคนั่งอัดเตะต่อទៀតបងណាបាច់ហ៎បាច់ហ៎ប៉ណ្ណឹងមកច្រើនពេកមើលសាប់ដល់ទៀតមើលដល់ទៀត1 3 4 5 6 7 8 16អាចបញ្ញរិទ្ធຕົកជូតមាត់ជីមនអូខេញាសាបន្តទៀតញាសាបន្តទៀតចុងក្រោយស្រួលជាងគេគ្រាប់ baseball គ្រាប់ baseball ពីដល់គេលួចគ្រាប់ baseball ទៅណាបងអូនោះមកហើយមក2 3 4 5 6 7 8 9 10អូនេះអែមស្រួល3 4បាទ4 12 13 14 16 17 18 20 3 បានបានវិញ34អូខេអាឆ្ងាញ់ក្រូចអត់មានមើលបងត្រែមិញឡែងញ៉ាំគ្រូចខ្ញុំបងបាន34អូខេអញ្ចឹងវគ្គនេះយើងឃើញថាលីជិនរបស់យើងក្រៅពីត្រេះបាល់ទៅស្អីក៏បត់ត្រេះបានដែរអ្នកនរអស់គ្នាមានឈើជ្រុងអាហ្នឹងលឺហេះអូអត់បានអត់កើតទេណាអញ្ចឹងវគ្គនេះតាំងយើងនឹងគេយើងឃើញថាសមត្ថភាពគាត់ខ្ពស់ជាងខ្ញុំឆ្ងាយឆ្ងាយអូខេឥឡូវយើងចប់វគ្គដែលយើង challenge គាត់ដល់វគ្គដែលគាត់
ត្រូវបរៀនក្មេងៗចំនួនក្រោយម្ដងបងមានមេរៀនណាបរៀនខ្ញុំទេដូចសុត free kick មួយស្មើចាំតិចហត់អូខេអញ្ចឹងថ្ងៃនេះទី1បរៀនពី style បងតែល្បីលេងនៅក្រុមជំនួយជាតិកាលពី2015នេះអានេះបាទលេខ17 style ទី2លំហាត់ទី2បរៀននៅពីនៃការទាត់ cricket ហើយលំហាត់ទី3មួយស្មើក៏បានបរៀនដូចបងឯងលេងស្លាប់អូខេមួយស្មើមួយទួលស្មើទាញដើម្បីទាត់ទីបាទអូខេតាទៅតាមដានជាមួយខ្ញុំបន្តទៀតអូខេសុស្រីបងប្អូនដូចគ្នាមួយថ្ងៃនេះដោយសារប្រាក់ក្តីចង់ឲ្យខ្ញុំចែកចម្លែកទេផ្ទាល់ខ្លួនអីគុនល្អមែនបាត់ឥឡូវដល់វគ្គដែលខ្ញុំប្រើ TikTok ខ្លួនរបស់ខ្ញុំហើយខ្ញុំលាក់ញាក់ដាច់ស្ទើរតែគ្រប់អូបងខ្លាចអីបើអត់ទាន់ដឹងផងក៏ប៉ុន្តែភាកច្រើនក្នុងជីវិតវាបងរខ្លាចខ្សែដឹងថា style ណៃហ្នឹង style ប្រចាំតកោបែបម៉េចមកចាអូខេបងតាអូនឯងបដាក់អូតាយ៉ាអូតាយ៉ាអូអីបេយ៉ាងមកលេងមែនតើណាគេធ្វើចឹងអូអូប្រចាំគុំតែអានេះបើយឺធ្វើការគេដៅបាត់គុំបណ្ដាអាហ្នឹងអត់អីទេតែហ្នឹងក្បាច់ខ្លួនឯងណែហាត់មែនតើបោកទេព្រោះអីបើយើងមិនបោកចឹងខ្សែការពារគេនៅចាប់ម្ដងយើងអូមែនចាប់បាច់ចាំគោគេមែនហុកសុំសាអរេដាច់មែនហើយមិញហ្នឹងគឺអត់មានសម្ដែងទេបងប្អូនអ្នកគ្នាគឺការពុតហ្មងគេទៅចាញ់បោកហ្មងអូខេឥឡូវចូលទៅបរិញ្ញាបត្រក៏បានបាទបរិញ្ញាបត្រទាត់បាល់របៀបបាល់ធ្លាក់ហើយការសុទ្ធឲ្យវាខ្លាំងហេតោះថ្ងៃនេះបងចង់ចំណែកបង្ហាញបងប្អូនរបៀបនៃការទាត់បាល់ឲ្យវាខ្លាំងឲ្យវាធ្លាក់ណាអញ្ចឹងទី1គឺចំហទី2គឺរបៀបនៃការទាត់អញ្ចឹងគោដៅដែលយើងរកគោដៅយើងទាត់គឺយើងទាត់ចំភាក់កណ្ដាលអញ្ចឹងណាគេអញ្ចឹងសម្រាប់ចំហគឺយើងធ្វើម៉េចគុំម៉េចដាក់ជើងឲ្យពួកយើងស្មើបាល់ពេកបើសិនដាក់បាល់ពេកមានន័យថាយើងទាត់វាអត់សូវខ្លាំងទេហើយបាល់នោះវាអត់ទៅធ្លាក់ទេអញ្ចឹងយើងដាក់បន្តិច
មានថាកែងជើងនេះថ្មីពាក់ដាក់បាននេះអូខេអញ្ចឹងពេលដែលយើងទាត់គឺជំហៀងបែបនេះហើយចាក់ប៉ារ៉ាជើងអូខេទាត់មានន័យថាពេលដែលបោះជំហរជំហៀងហ្នឹងបោះឲ្យវាជិតពីខ្លាំងហើយទាត់ពីលើទាត់ពីលើអញ្ចឹងអូខេអូខេបងដាក់យ៉ាប្រយ័ត្នទៀតឈាមអូខេអញ្ចឹងការទាត់នេះມັນអាស្រ័យទៅអាស្រ័យឲ្យយើងវឹកហាត់ជារៀងរាល់ថ្ងៃចាដងទៀតអូការទាត់នេះពេលដែលយើងទាត់ចំចំណុចគោដៅវាត្រឹមត្រូវគឺល្អហើយបានស្រាក់ទៀតអញ្ចឹងការបកហាត់ទាត់បែបនេះគឺយើងឲ្យតម្រូវបាទគុំមិនហាត់ដែរពីនេះអានឯងសាក់ម្ដងពេលដែលទាត់លាយពេលឲ្យទាត់លាយនេះហើយហៀងហៀងឲ្យចំមិននេះមករឹងអូខេចាល្អដែរក៏ប៉ុន្តែក៏អឺចំហល្អក៏ប៉ុន្តែអាកជើងមកយើងលីអត់ត្រង់មានណាណៃចេះពេលទាត់ទៅចេះអញ្ចឹងលីឲ្យត្រង់គឺត្រង់ទៅរហូតអូខេហៀងចំហៀងនេះចាំអូខេឡងទៀតចិត្តចេះឲ្យគ្រូបហាត់ល្អឆាប់ចេះចំហអូខេដាក់ជើងកពុះគេទៅទាត់លីឲ្យត្រង់មើលលីទាត់ចំនេះអាចគុកចគួងឲ្យទៀតតិចអូខេនេះកន្លែងនេះកន្លែងនេះកន្លែងហ្នឹងទាត់រាប់ចំហៀងខ្ញុំឲ្យចាំចំហៀងទាត់ឲ្យចំកន្លែងនេះចាប់ប្រោឲ្យខ្មាស់គេម្ដងមើលព្រោះដាក់ TikTok ខ្លួនឯងទេអញ្ចឹងកុំឲ្យសុទ្ធចូលដាក់ឯត្រង់អូខេហើយខ្លាំងតែជាយឹមឲ្យយើងបន្ថែមទៀតតាជាជើងកន្លែងនៅលាតតបាល់ទាត់បើលាតអស់មានខ្ញុំខ្ញុំលាអស់មើលលាត្រង់ឡើយមុនក៏ប៉ុន្តែតម្រូវយើងជាយឹមអាសាខ្លួនឯងមកខាត់ខ្លួនឯងអញ្ចឹងយើងចាប់ដើមកែតម្រូវយើងចាំជើងហើយបាទបងអញ្ចឹងបាទអូខេអញ្ចឹងសម្រាប់កំហាត់មួយបច្ចេកទេសមួយគឺមិនមែនហាត់តែមួយថ្ងៃចេះទេអញ្ចឹងតម្រូវយើងជាមកខាត់ជាងរាល់ថ្ងៃអញ្ចឹងដូចបច្ចុប្បន្នប្រទេសរបស់យើងមានធ្វើជាម្ចាស់ Chess Game 2023គឺជាមោទនភាពមែនទេអញ្ចឹងសម្រាប់បងប្អូនធនធានបង្កើតសមត្ថភាពខ្លួនឯងទៅជាមកខាត់ខ្លួនឯងអញ្ចឹងចូលទៅបាល់ទាត់បាល់កោងរៀងកោងបាល់ខ្លាំងដូចគ្នាក៏មិនតែកោងអូខេតាចោកអីពាក់ក្តារបាល់ហើយពាក់ក្តារបាល់ហិងគេហ្នឹងទៅគូតហេអូមួយនេះហើយជាពិសេសគឺអរគុណដល់បងប្អូនឯកគាត់ឯណាយពេលវេលាតខ្លួនមកតាំង
ក្តៅហើយមានសារចម្លែកចម្លែកច្រើនដែលយើងអត់បានរៀបចំទុកមុនទេអញ្ចឹងយើងអាចឃើញព្រៀងព្រៀងហើយពីខ្ញុំផ្ទាល់ហើយនៅក្រុមការងារយើងមានជាកាដូតិចតួចដើម្បីជូនទៅបងប្រុសហើយសង្ឃឹមថាចូលចិត្តព្រួយបងអ្នកឆ្លាញ់បើអូខេឥឡូវថាការរីគេទៅយកកាដូបាត់ចាំថាដល់ពេលមកអូនេះបដាល់អីបាទអត់ទៅច្រើនណាស់អូបាទពិសេសអឺໄວដែរពិសេសបរិមាណនៃបាទយកអប special ទៀតបងអានេះជា special edition ហើយសាយអាវខ្ញុំអត់មានខ្ញុំអត់មានទួបងទេដោយសារតែខ្ញុំខ្លាចបងដឹងមុនថាខ្ញុំទិញអាវជំនួសជាតិអូជាក់ស្ដែងអាវបងពាក់ជា version ជំនួសហើយនេះជា version ប្រអប់ទៅបងតែដឹងតែបងមានពណ៌ខៀវអញ្ចឹងយើងតែទិញពណ៌សអូទិញដឹងចិត្តបងទៀតបងឆ្លៃពណ៌សពណ៌សឲ្យបងខ្មៅបាត់តែអញ្ចឹងអរគុណដែរទីហើយអរគុណសម្រាប់បងផងនេះខ្ញុំឃើញវីដេអូ TikTok របស់បងតែងតែមានសកម្មភាពធ្វើជាពាក់ព័ន្ធជាមួយបាទតតចំណុចនេះគឺជាចំណុចដែលល្អដែលយើងមានសមត្ថភាពយើងទោះមិនយើងមិនជំនាញក្នុងបាទតតក៏ប៉ុន្តែយើងអាចមានលទ្ធភាពចែករំលែកទៅតាមអ្វីដែលយើងអាចធ្វើបានដូចពយល់ពីនិយាយពីប្រវត្តិរបស់ Christian មួយនិយាយពីប្រវត្តិដើម្បីបងប្អូនបានបន្តព្រោះយើងសប្តាហ៍គឺធនធានរបស់យើងមានតែប៉ុន្តែខ្វះតែការបង្រៀនប្រៃហ្នឹងអញ្ជើញរួមនេះសប្បាយចិត្តក្នុងការចូលរួមចែកមេឡេអរគុណច្រើនបងហើយអរគុណក្រុមការងារទាំងអស់គ្នាដែរអរគុណក្រុមការងារទាំងអស់គ្នាបាទសើអត់ប្រាក់ខែបងអរគុណបាយបាទហ្នឹងហើយអ្នកទាំងអស់គ្នាភាគច្រើនខ្ញុំគិតថាអត់ដឹងក្រៅតែពីទាត់បាល់ទៅបងគាត់នៅមានទេពកោសល្យមួយទៀតបាទគាត់ក៏ជាតារាចម្រៀងម្នាក់ដែរសំឡេងគាត់ពិតប្រួរមែនតើបាទនេះគឺគាត់ប្រាប់អ្នកសារព័ត៌មានថាគាត់ជារៀងប្រុសហើយចាំខ្ញុំដាក់ concert ឲ្យមើលនៅចុងវីដេអូចម្រៀងមនោសញ្ចេតនាអ្នកចាស់នឹកអូនណាក៏ហូរទឹកភ្នែកអានេះក្បាលក្រូចអូនទេផឹកនឹកអ្នកចាស់ចង់ណាត់ចង់មកអូនក្បែរបងធ្វើយ៉ាងណាអត់លោកអូនពីបេះដូងបាននឹងអូនណាយ
នៃមើលដែរតា